លបដិសន្តារកិច្ចដល់គ្នានឹងមិនមែនជាការវាយបង្គំទេគឺជាការមានគោរពឬទទួលបដិសន្តារកិច្ចគ្នាទៅវិញទៅមកតែប៉ុណ្ណឹងបាទអរគុណហើយសូមក្រោកឆ្លឡាហើយយើងនឹងអធិដ្ឋានសម្រាប់ប្រទេសជាតិរបស់យើងហើយនឹងសម្រាប់ថ្នាក់ដឹកនាំគឺរបស់សាស្ត្ររបស់យើងហើយនឹងថ្នាក់ដឹកនាំសម្រាប់ចិត្តអធិដ្ឋានទីគុណតម្លៃរួមមួយក្នុងការស្ថាបនាប្រទេសជាតិរបស់យើងខ្ញុំក៏មិនឲ្យយើងខ្ញុំខ្លាយទៅជាមនុស្សមានអំណាចឬក៏មនុស្សមួយដែលជិតថាគ្រូដែលអស្ចារ្យណាស់ដូចជាសាសនាមួយដែលគេតាំងគ្រូដែលថាជាព្រះហើយគេតាំងតែមានសិទ្ធិអំណាចថាគេអស្ចារ្យព្រោះហើយគាត់សរសើរក្នុងការពិសេសចាស់សូមព្រះជាម្ចាស់បានប្រតិភពរបស់ថ្នាក់ដឹកនាំគឺបរិស័ទទាំងអស់ហើយគេចេះស្រឡាញ់គ្នាហើយយកព្រះទូព្រះអង្គអនុវត្តក្នុងជីវិតក៏ឲ្យគេមានអំណួតឬមានគិតថាខ្លួនឯងនឹងអស្ចារ្យឡើយសូមគេអរគុណគិតថាអ្វីដែលគេមានសព្វថ្ងៃគឺជាព្រះអ្វីដែលគេបម្រើសព្វថ្ងៃគឺជាព្រះមិនមែនបម្រើអង្គការឬវិការសាសនាសម្រាប់មកទានពរហើយបើគាត់បានធ្វើការជាទីគាប់ចិត្តដល់ចៅហ្វាយនេះហើយប្រកបនឹងពរបានប្រមទានពរគេទាំងអស់គ្នាគាត់ដឹងថាព្រះអង្គពេញដោយបំរាស់និងបញ្ញាហើយព្រះអង្គនឹងទៀនពរអស់អ្នកណាដែលកត់ខ្លាចដល់ព្រះអង្គនោះជាដើមចោលនៃតម្រាស់សូមឲ្យយើងខ្ញុំអស់គ្នាបានកត់ខ្លាចទៅព្រះអង្គចាស់ដើម្បីយើងខ្ញុំបានទទួលតម្រាស់មកពីព្រះជាម្ចាស់ផងដែរគុណអរគុណព្រះអង្គហើយសូមព្រះដ៏មានពរព្រះដ៏មានសេចក្តីសុខសាន្តដែលមាននៅក្នុងក្រុមដាព្រះជីវិតត្រាព្រះវិញ្ញាណបរិសុទ្ធបានមកទៀនពរនិងផ្ដល់ពរដល់យើងខ្ញុំអស់គ្នាទាំងថ្ងៃនេះគុណខ្វាយគុណតរក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទបាទសូមសួរយ៉ាងបាត់តោះនេះThank you.
ដូច្នេះបើគេមិនជឿព្រោះតែម្ដេចតាគេអំពីវិញ្ញាណក៏ព្រះបានហើយបើគេមិនបានលើនិយាយនោះព្រោះតែម្ដេចតាគេជឿក៏ព្រះបានហើយព្រោះតែម្ដេចឲ្យគេលើនិយាយបានបើគ្មានអ្នកណាប្រសពមួយទៀតព្រោះតែម្ដេចឲ្យមានអ្នកណាប្របាននៅតែមានអ្នកណាចាប់គេអត់ទៅដូចជាមានសេចក្តីចែងមកបង្ហាញជើងនៃពួកអ្នកដែលប្រកាសប្រកបមុខល្អពីស្ដីសុខសាន្តហើយខ្លាំងប្រាប់ពីសេចក្តីដែលបំលាអជិទ្ធិនេះរីកចិត្តនោះល្អប្រពៃយ៉ាងណាមកប៉ុន្តែគេមិនបានស្ដាប់តាមដំណឹងល្អទាំងអស់គ្នាទេរបស់លោកអេសាយមានប្រសាសន៍ថាអោប្រអម្ចាស់អើយតើមានអ្នកណាខ្លះបានជឿសេចក្តីដែលយើងខ្ញុំប្រាប់ដូច្នេះសេចក្តីជំនឿកាលដើមនៅហើយដែលនោះគឺដោយសារព្រះបន្ទូលនៃព្រះបាទសូមជំរុញចិត្តនឹងការបំពេញព្រះវិតាពីបុត្រានិងព្រះមានពលសុខដែលគង់នៅស្ថានសូមបំពេញព្រះពេលនេះផងដែរក៏ទាំងអស់គ្នាដែលជារៀងរបស់ព្រះម្ចាស់ដែលព្រះម្ចាស់បានរួមជាពីអំពើបាបដោយសារព្រះគុណរបស់ព្រះបងចាប់លោកអូនប្រកាសស្ដាប់ទៅប្រទាំងសិលីបូរីរបស់ព្រះម្ចាស់តាមយ៉ាងបានរបស់ព្រះគុណត្រកូលពីនេះសូមបន្តមកពីកូនរបស់ព្រះយេពេញតែព្រះមានបរិសុទ្ធដើម្បីទុកត្រកូលពីអ្នកគំរងសូមបន្តទាំងទីសំដីត្រកូលដែលចេញមកគឺជាព្រះបន្ទូលរបស់ព្រះម្ចាស់ដែលគង់នៅក្នុងត្រកូលត្រង់ទីដែលបញ្ជាក់ទៅព្រះជាសូមព្រះអង្គបង្កើតកូនទាំងអស់ពេញដោយព្រះគុណសូមថ្វាយពីវេទនាទាំងនេះព្រះអង្គចាក់ទេសព្រះជាមេនប្រភេទរបស់ព្រះមានសម្ដងជាថាភាពពលឹកនិងងឹតនៅក្នុងខ8តែសេចក្តីសេចក្តីនោះតើថាដូចតែនោះថាព្រះបន្ទូលនឹងចិត្តឯងក៏នៅក្នុងមាត់ហើយក្នុងចិត្តឯងផងនោះគឺជាព្រះបន្ទូលនៃសេចក្តីជំនឿដែលយើងកំពុងតែប្រកាសប្រាប់ថាបើមាត់អ្នកនឹងទទួលថ្លែងប្រាប់ពីព្រះសូហើយអ្នកជឿក្នុងចិត្តថាព្រះបានប្រាប់ហើយទ្រង់រស់ពីស្លាប់ឡើងវិញនោះជាអ្នកបានសង្គ្រោះពិតដូច្នេះសេចក្តីសច្ចៈនៅក្នុងជីវិតគ្រីស្ទបរិស័ទគឺបានន័យថាមិនមែនព្រះបន្ទូលមានតែនៅក្នុងមាត់ថាអត់មានក្នុងចិត្តនោះទេបាទព្រះបន្ទូលគឺយើងនិយាយចេញហើយព្រះបន្ទូលឯងគូនៅក្នុងចិត្តយើងផងបាទនេះជាសេចក្តីជំនឿរបស់យើងហើយបើមួតអ្នកនឹងទទួលថ្លែងប្រាប់ពីព្រះអង្គម្ចាស់យេស៊ូវហើយអ្នកជឿក្នុងចិត្តថាព្រះបានប្រោសឲ្យទ្រង់រស់ពីស្លាប់ឡើងវិញនោះអ្នកនឹងបានសង្គ្រោះពិតអញ្ចឹងនៅពេលណាដែលយើងថ្លែងប្រាប់មាត់យើងថ្លែងប្រាប់ពីព្រះអម្ចាស់យេស៊ូវ
ហើយយើងជឿនៅក្នុងចិត្តថាព្រះបានប្រោសទ្រង់ឲ្យរូបវាស្លាប់ឡើងវិញនោះអ្នកនឹងបានសម្រុបពើបាទដូច្នេះជំនឿរបស់យើងគឺយើងជឿថាព្រះអង្គម្ចាស់ទ្រង់ជាព្រះដែលសគត់តបីថ្ងៃព្រះអង្គម្ចាស់រស់ឡើងវិញបាទដូច្នេះដំណឹងល្អដែលយើងចង់ទៅប្រាប់គ្រប់ជាមនុស្សបាទពាក្យសម្ដីដែលចេញពីមាត់របស់យើងទៅចិត្តរបស់យើងគឺយើងជឿជឿយ៉ាងដូចឯងជឿថាព្រះអង្គម្ចាស់ទ្រង់ជាព្រះសគត់តបីថ្ងៃព្រះអង្គរស់ឡើងវិញចំណឿរបស់យើងពេលដែលយើងជឿយើងចង់និយាយថាជីវិតចាស់របស់យើងបានស្លាប់យើងបានរស់ឡើងវិញជាមួយព្រះអង្គម្ចាស់ដោយសារសេចក្តីជំនឿរបស់យើងយើងបានរួចផុតពីអំពើបាបបាទដោយសារយើងជឿបាទនៅពេលដែលយើងមានជំនឿគឺព្រះអង្គម្ចាស់បានដាក់ព្រះវិញ្ញាណរបស់ព្រះអង្គម្ចាស់ក្នុងចិត្តយើងដើម្បីជាជំនួយជួយយើងតបយើងបានសេចក្តីដោយមានចិត្តជឿហើយក៏បានសង្គ្រោះដោយមកថ្លៃប្រាប់បាទពីព្រោះកំពីថាអស់អ្នកណាដែលជឿថាត្រង់ជឿដល់ត្រង់នោះគ្មានហេតុនាំឲ្យខ្វះឡើយបាទដូច្នេះពេលដែលយើងជឿទៅលើព្រះអង្គម្ចាស់យើងគ្មានហេតុនឹងខ្វះថាមិននិយាយពីដំណឹងល្អរបស់ព្រះស្ពិតដល់អ្នកដទៃទេយើងមិនខ្វះទេទោះបីតែនោះមានឋានៈនិងមានបណ្ណជាអ្វីក៏ដោយអត់ខ្វះអត់ខ្វះទេបាទព្រោះវិជាស្នេហ៍ពេកយើងត្រូវដឹងថាអញ្ចឹងយើងត្រូវដឹងថាគេមានបណ្ណាតើគេធំបណ្ណាកណ្ដាលតើអត់ទៀតអត់មានព្រះសេចក្ដីគឺមានបាទគេកាត់ទៅនៃគេអត់បាននេះគឺពីនៃសាសនាតើអត់គេគេកាត់វាអត់បាននេះកាត់មិនបានដោយសារគេមានបាទបាទឯងគឺជាការដាច់ចេញគឺជាការបដិសេធស្គាល់សេចក្ដីពិតគឺស្គាល់ព្រះសេចក្ដីតែម្ដងនេះដែលយើងតែយើងអត់ខ្មាស់យើងអត់ខ្លាចតែព្រោះយើងយល់ពីព្រះបន្ទូលដែលគូយើងពុទ្ធយើងប្រាប់យើងចឹងហើយហើយយើងយល់ចឹងដែរចឹងសំណួរដែលខ្ញុំចង់សួរបងប្អូនថ្ងៃនេះការខ្លាចខ្លួនធ្វើជាសឹកជាការសម្រេចចិត្តមួយរបស់មនុស្សពេញវ័យគង់ក្មេងអាចធ្វើជាសិស្សរបស់ព្រះសិគ្រីបានទេតើគង់ក្មេងគង់ក្មេងអាចធ្វើជាសិស្សរបស់ព្រះសិគ្រីបានទេហើយដូចដូចបានជានៅក្នុងខាងលើថាការខ្លាចខ្លួនធ្វើជាសិស្សគឺជាការសម្រេចចិត្តមួយរបស់មនុស្សពេញវ័យចុះបើសិនជាកូនចៃចឹងដូចជាសមត្ថាដូចជាសមត្ថាបាទគាត់ថ្វាយខ្លួនតើយើងគាត់ថ្វាយខ្លួនកើតហ្នឹងអត់ថ្វាយខ្លួនបានទេបើគាត់ថ្វាយខ្លួនបានគឺសំដៅទៅលើមនុស្សពេញវ័យទេមនុស្សពេញវ័យគឺជារូបពេញវ័យណាដូចជាកូនក្មេងអាចធ្វើជាសិស្សបព្រេសគ្រឹះមិនបានទេបបទេមិនឃើញបានថាពេលដែលវាអត់តាន់ពេញវ័យយើងគ្រាន់តែអធិកម្មថ្វាយគោទៅព្រះដើម្បីព្រះថែរក្សាគាត់រីឯការដែលគាត់យាងព្រះវិញ្ញាណឲ្យសន្តិភាពក្នុងរូបភាពរបស់គាត់គឺគាត់បានទទួលរបស់គាត់អត់យល់ទេអត់អាចយល់បានទេ
ើមានសិទ្ធិព្រះយេស៊ូវណាម្នាក់ដែលគ្មានការប្រគល់ចិត្តបានទទួលបុណ្យជ្រមុជទឹកនៅក្នុងសញ្ញាថ្មីនេះទេសំណួរគឺសួរបងប្អូនម្ដងទៀតបងប្អូនស្ដាប់មិនបានថាតើមានសិទ្ធិព្រះយេស៊ូវណាម្នាក់ដែលគ្មានការប្រគល់ចិត្តតែគាត់អត់ប្រគល់ចិត្តសោះហើយយើងធ្វើពិធីបុណ្យជ្រមុជទឹកនៅក្នុងសញ្ញាថ្មីបាទគេបើគាត់អត់ប្រគល់ចិត្តបានឯងគាត់អត់ថ្វាយខ្លួនបើគេអត់ថ្វាយខ្លួនតែយើងនាំគេទៅធ្វើពិធីបុណ្យជ្រមុជទឹកទេអញ្ចឹងបើគាត់អត់ប្រគល់ចិត្តផងអត់ប្រគល់ចិត្តផងតែយើងគួរតែបន្ធូរកិត្តិណីរបស់ព្រះដើម្បីឲ្យគេស្រួលធ្វើជាសិស្សនៅក្នុងពេលបច្ចុប្បន្ននេះឬទេហាក់គួរបន្ធូរគួរបន្ធូរកិត្តិណីដើម្បីឲ្យគេខ្លាយទៅជាសិស្សរបស់ព្រះសិរីបាទនៅក្នុងពេលបច្ចុប្បន្ននេះទោះបីគេមិនបានប្រគល់ចិត្តក៏ដោយធ្វើពិធីបុណ្យជាមួយទឹកគេទៅអាយទុបីគេនឹងកូនក្មេងទូមួយមិនតន់ចេះនិយាយច្បាស់ផងហើយគេឆ្វាយខ្លួនទទួលជឿព្រះដែរធ្វើជាសិស្សបងប្អូនព្រះវិសុទ្ធដែរពីមួយយ៉ាងណាកម្លាំងនេះឯងជាគុណធម៌សំខាន់សំខាន់ដែលបងប្អូនត្រូវកណ្ដាលព្រះទឹកដែរព្រះវិជិត្របងប្អូនអញ្ចឹងអ្នកដែលធ្វើជាសិស្សបងប្អូនគ្រីស្ទគឺជាមនុស្សដែលពេញពេញដូច្នេះយើងមិនគួរបន្ធូរកិត្តិណីរបស់ព្រះដើម្បីឲ្យគេស្រួលនឹងធ្វើជាសិទ្ធិទៅពេលបច្ចុប្បន្ននេះទេចឹងខែនេះគឺយើងចង់រៀនជាមួយគ្នាអំពីលក្ខណៈរបស់សិទ្ធិព្រះសិទ្ធិដើម្បីឲ្យយើងយល់បានច្បាស់ទីមួយកុំឲ្យយើងច្រឡំអំពីអំណោយទៀតដែលនៅក្នុងរូបកាយរបស់ព្រះសិទ្ធិអំណោយទានដែលនៅក្នុងរូបកាយព្រះសិទ្ធិនៅក្នុងខ្ញុំនៅក្នុងរូបកណ្ដាគឺអំណោយទានព្រះម្ចាស់ឲ្យគាត់មកធ្វើជាគ្រូអញ្ចឹងបើសិនជាគាត់ជាគ្រូតើគាត់ជាសិស្សរបស់ព្រះសិទ្ធិដែរអត់ជាគ្រូមែនក៏ប៉ុន្តែក៏នៅតែជាសិស្សរបស់ព្រះសិទ្ធិដែរនៅតែជាសិស្សរបស់ព្រះសិទ្ធិដូចដែរចុះគណៈកម្មការចាស់ទុំតែគាត់មានអំណោយមានផ្សេងផ្សេងគ្នាអ្នកកម្មការវិធីនេះកម្មការវិធីនោះទាំងយុវជនផងដែរដែលគាត់កម្មវិធីដឹកនាំការបណ្ឌិតគុំអង្គចារ្យក្រុមជំនាញដឹកជំនសាស្ត្រកម្មអង្គចារ្យតែជាសិស្សរបស់ព្រះស្គីដែរអត់បាទសិស្សទាំងអស់គ្នាសិស្សទាំងអស់គ្នាជាសិស្សទាំងអស់គ្នាជាហោរាវិនិច្ឆ័យសង្កេតអំណោយទានជាស្អីស្អីប្របាទទាំងអស់ប៉ុន្តែសរុបមកមកគឺជាសិទ្ធិរបស់ព្រះស្គ្រីតដូចគ្នាសិទ្ធិរបស់ព្រះស្គ្រីតអញ្ចឹងទូរនីតិរបស់អ្នកធ្វើជាសិទ្ធិរបស់ព្រះស្គ្រីតគឺជាអ្នកដែលដាតាគឺជាអ្នកដែលដាតាមិនមែនធ្វើជាសិទ្ធិហើយអ្នកដែលដាតាទេដូច្នេះអ្នកដែលដាតាទី1គឺជាប្រភេទមនុស្សដែលគឺតក
ងារខ្លួនឯងហើយបើតាមទុំមួយរំពេចមួយរំពេចពេលដែលយើងថ្វាយខ្លួនទៅព្រះម្ចាស់គឺបានន័យថាយើងទុកការងារដែលការកិច្ចគូរបស់យើងកន្លងទៅប្រៀបដូចយើងទឹកនាំខ្លួនឯងគឺយើងទុកចោលហើយបើដូចជាលោកបៃត្រង់ដែលលោកកំពុងតានេសាទត្រីពេលដែលព្រះម្ចាស់ទៅហើយគាត់ថាឲ្យគាត់បានេសាទលោកតែគាត់និយាយព្រះម្ចាស់ថាចាំស្អែកទេគឺគាត់សម្រាប់ចិត្តភ្លាមដល់តាមព្រះម្ចាស់ភ្លាមដល់ទុកការងារគាត់ចោលតែម្ដងនៅក្នុងបទពីម៉ាកុសចំពោះមួយខ8ខ20នេះហើយទី2ការដែលចិត្តខ្លួនឯងទាំងទុកឈឺឆ្កាងលើចិត្តខ្លួនឯងចិត្តខ្លួនឯងដែលពោប្រាថ្នាការដែលយើងបន្តធ្វើចិត្តបន្តសម្រេចចិត្តតាមព្រះម្ចាស់ទេនោះគឺយើងអត់អាចលះកាត់ចិត្តខ្លួនយើងបានទេអត់អាចចិត្តខ្លួនឯងបានទេបាទហើយទាំងទុកឈឺឆ្កាងលើចិត្តខ្លួនឯងទាំងទុកឈឺឆ្កាងបានន័យថារួមចំណែកក្នុងកិច្ចការមានដែលត្រូវធ្វើស្វ័យប្រអប់ចាស់ហើយពីតលីជឿឆ្កាហ្នឹងបាទបងជាប្រអប់ចាស់មានព្រះបន្ទូលទៀតថាវិញថាហើយបានអ្នកណាចង់រួចជីវិតនោះនឹងបាត់ជីវិតទៅយើងមើលឃើញមនុស្សដែលមិនហ៊ានដល់តាមប្រអប់ចាស់បើសារពីខាត់បាត់បង់បាត់បង់តាមប្រអប់ចាស់ធ្វើការនេះថាបើអ្នកចង់បានជីវិតនោះនឹងបាត់ជីវិតទៅបាត់បើសិនជាមនុស្សណានឹងបានលោកីយ៍ទាំងមូលប៉ុន្តែធ្វើឲ្យខ្លួនវិនិច្ឆ័យតើមានប្រយោជន៍អ្វីដល់លោកព្រះអង្គចាស់បានកំសាន្តចិត្តទៅទៀតថាបើឯងខាត់បាត់ជីវិតនោះនឹងបាត់ជីវិតទៅព្រោះឯងចង់បានជីវិតនោះវានឹងបាត់ជីវិតព្រោះឯងអ្នកដែលចង់បានជីវិតគឺចង់បានអ្វីអ្វីទាំងអស់លើផែនដីចង់បានអ្វីអ្វីលើផែនដីវានឹងបាត់អ្វីអ្វីលើផែនដីនៅពេលដែលយើងលាចាកផែនដីទៅយើងទៅតទេហើយគ្មានអ្វីទៀតនៅឯតកោឋានសួគ៌ទាំងជីវិតទាំងសម្បត្តិអ្វីគ្រប់បែបយ៉ាងទាំងអស់គឺវាអត់មានទាំងអស់នៅឯតកោឋានសួគ៌ទឹកប្រព័ន្ធកាពីលូកាចំពោះ9ខ23ដល់ខ25មិនលះអាល័យកម្មសិទ្ធិផ្ទាល់ខ្លួនដូចជាអពុកដាយប្រពន្ធកូនទ្រព្យសម្បត្តិនិងជីវិតខ្លួនឯងអានេះកម្មសិទ្ធិរបស់យើងផ្ទាល់គឺស្អីគេគឺទី1បើយើងមានប្រពន្ធកូនជាកម្មសិទ្ធិរបស់យើងណាបាទឪពុកម្ដាយក៏ជាកម្មសិទ្ធិរបស់យើងឪពុកម្ដាយយើងកម្មសិទ្ធិរបស់យើងទ្រព្យសម្បត្តិរបស់យើងនិងជីវិតរបស់ខ្លួនយើងផ្ទាល់ចំណុចទាំងអស់នេះឯងគឺត្រូវតែលះអាល័យលះបាទបើនៅក្នុងជោគរឿងនេះទេប្របន្ទូលបងប្រុសថាមិនអាចធ្វើជាសិទ្ធិរបស់ខ្លួនចាំបាទចិត្តថានេះគឺយើងចង់រៀនមួយទីអំពីខ្លាចនៃដែលធ្វើជាសឹកបងចាស់ខ្លាចយើងថាយើងជឿប៉ុន្តែនៅក្នុងចំណុចនេះយើងមិនអាចធ្វើជាសឹកបងចាស់បានដោយសារឯងលីជឿជាក៏មានតែអារ័យក៏ស្ទៀតការអ្វីអ្វីទាំងអស់គឺវានៅតែដូចជាលោកឯងដដែលឬវាអត់ចូលជ្រៅជាមួយអត់ចូលជ្រៅជាមួយខ្ញុំឃើញពួកជំនុំខ្លះអាចនិយាយបានថាបើខ្ញុំអត់ជឿទៅរបស់ព្រះវិញ្ញាណទេគាត់ទៅបបរៀបវិញនិយាយតែពីអំពីរឿងខ្វះនេះខ្វះនោះនិយាយពីរឿងមិនបែកទេមិនបែកចុះមិនបាត់ទេបាត់ចុះគេនេះតែជឿទៅបានទទួលសេរីសក្រោះហើយនេះចាំបាត់ទីនេះចាំទៀតខ្វះជឿតែបបមកមកមក
ការដែលគុណចិត្តសាច់គឺការដែលចិត្តការអ្វីអ្វីក៏បានវាអត់មានលោកយ៉ាកុបគាត់ថាជំនឿបើគ្មានការប្រព្រឹត្តទេជំនឿស្លាប់ស្លាប់ហើយយើងចង់ដាក់ឲ្យគេថាតើជឿអត់តែជឿទៅបានទទួលសេរីសង្គ្រោះជឿដែលបានទទួលសេរីសង្គ្រោះនោះគឺបានថាយើងអត់បានធ្វើល្អដើម្បីបានទទួលទេយើងអត់បានធ្វើល្អទេប៉ុន្តែជំនឿរបស់យើងបានទទួលសេរីសង្គ្រោះហើយបានទទួលសេរីសង្គ្រោះពិតប្រាកដក៏ប៉ុន្តែបង្ហាញថាពិតប្រាកដនៅពេលដែលយើងជឿហើយតែយើងធ្វើតែអត់ព្រះថាជំនឿដល់នឹងការប្រព្រឹត្តបានគេថាប្រព្រឹត្តខ្លួនឯងខំប្រព្រឹត្តយ៉ាងណាក៏ដោយក៏ប៉ុន្តែបានគេគិតពីដីវិញថាចឹងសូមយើងយល់ច្បាស់កុំឲ្យវិញកុំឲ្យវិញគ្រោះទីក្រោយទៅសាសនាគេនិយាយពីក្រឹត្យវិន័យក្រឹត្យវិន័យក៏ប៉ុន្តែបានទេហើយជឿប៉ុន្តែនៅពេលដែលគេសួរសត្វអ្នកទៅជឿអ្នកទៅជឿទឹកនាំដោយព្រះវិញ្ញាណអញ្ចឹងបង្ហាញថាយើងទឹកនាំដោយព្រះវិញ្ញាណគឺបានន័យថាតើវិញ្ញាណរបស់យើងបានប្រគល់ឲ្យព្រះវិញ្ញាណទឹកនាំបានឬអត់ខ្លាចយើងអត់ថាវិញ្ញាណរបស់យើងបានប្រគល់ឲ្យព្រះវិញ្ញាណប្រហែលជាថាម៉េចគ្រីស្ទបរសាទម្នាក់ដូចជាទឹកសមួយអញ្ចឹងព្រះវិញ្ញាណដូចជាតែអញ្ចឹងចឹងទៅពេលតែបងចូលជាមួយទឹកសគឺបានន័យថាទឹកនឹងទឹកតែវិញ្ញាណជាពណ៌លឿងវាមិនអាចទៅបែកទុកការតែចេញទៅហើយបាត់ទឹកនឹងវាលឿងអញ្ចឹងចិត្តទឹកចិត្តគ្រីស្ទបរសាទគឺជាទឹកចិត្តតែលឿងណាដែលមានព្រះវិញ្ញាណបរមអាចារ្យនិងវិញ្ញាណរបស់យើងគឺជាមួយគ្នាគឺវិញ្ញាណរបស់ទឹកលឿងក៏ប៉ុន្តែបើយើងថាយើងជាពិសេសបរិស័ទប៉ុន្តែទឹកសមកទឹកសតាវាអត់តែវាអត់មានវាអត់មានលេងចូលគ្នាសោះវាអត់ចេញមកទឹកតែមួយជាមួយគ្នាជាមួយប្រមចាស់សោះធ្វើយ៉ាងម៉េចបានថាយើងនិយាយថាយើងជាពិសេសបរិស័ទកើតយើងចង់យើងមើលទៅឃើញថាអ្វីដែលខ្ញុំបង្រៀនទៅគេត្រាំតាំងប៉ុន្តែសេរីពិតគឺវាចឹងបងប្អូនគឺវាចឹងណាយើងបាក់បង្ហាញស្រីគេឥឡូវបើសិនជាយើងថាយើងជឿយើងបានទទួលស្រីសព្រោះប៉ុន្តែជីវិតរបស់យើងយើងរស់នៅយើងដូចជាជាពួកលោកកៃដែរគិតទៅជាពួកលោកកៃក៏ដែរស្អីដូចជាពួកលោកកៃដែរតើយើងមានអីដែលបង្ហាញគេអ្វីដែលយើងមកតំណភាពយើងបង្ហាញគេយើងបង្ហាញព្រះសិគ្រីតដល់គេវាមិនបង្ហាញខ្លួនយើងដល់គេបង្ហាញព្រះសិគ្រីតដែលគង់នៅជាមួយយើងដល់គេបាទអញ្ចឹងសូមកុំឲ្យយើងមកប្រៀនតាមមើលជីវិតគ្រីស្ទបរិស័ទជាធំព្រីបរិស័ទគឺមិនអាចខុសបានទេគឺបើសិនជាយើងចេះមើលគេយើងត្រូវបង្ហាញខ្លួនយើងឲ្យគេមើលវិញនោះរកថាជាការសំខាន់កុំឲ្យយើងមកប្រៀនអ្នកឯងថាអ្នកឯងជា10ឆ្នាំ5 10ឆ្នាំប៉ុន្តែឃើញអ្នកឯងទៅដល់អត់ហ៎បាទប្រមចាំមិនឲ្យយើងធ្វើការប្រៀនធៀបទេបើសិនជាយើងជាមនុស្សល្អខ្ញុំក៏ដោយខ្ញុំប្រឹងតែខំប្រឹងបង្ហាញនៅគ្រប់ទាំងអ្វីដែលគេមានក្នុងចិត្តបើអ្នកដទៃមិនមែនបើចាប់កំហុសបើចាប់មើលអ្នកដទៃតើចឹងវាអត់ទៅរួចទេស្ដីពិតមិនមែនឲ្យជាបង្ហើលចឹងទេបាទឲ្យយើងបង្ហាញទីបើយើងចិត្តចាប់មើលឃើញកំហុសគេគឺយើងកុំគួរធ្វើអីកុំឲ្យកុំគួរធ្វើអីបាទឹកដាក់សំណួរសួរមួយដែលប្រាប់បីបងប្អូនពិចារណាមិនគឺយើងបានលើកឡើងដំណឹងផ្សេងៗហើយគ្រូបណ្ដាក៏គាត់បានលើកឡើងដែរថាតើការគោរពនិងការផ្ដល់សង្គមខុសគ្នាដែរឬអត់
ដូច្នេះយើងបានឯកភាពគ្នាស្ដីបិទគឺបានន័យថាការគោរពមិនមែនជាការខ្វាយបង្គំទេការខ្វាយបង្គំគឺខ្វាយបង្គំការគោរពគឺជាការគោរពដូច្នេះដើម្បីឲ្យគេបានឃើញយើងនៅក្នុងប្រកិសថាតើយើងគឺជាប្រភេទមនុស្សវិបត្តិគឺយើងមានការគោរពពេលគាត់លើកឡើងអំពីការក្រោកឈរការទទួលគ្នាបាទពេលដែលលោកសំលោកក្រោកឈរឡើងលោកសំធរពេលនោះពួកយើងយើងក្រោកឈរឡើងយើងសំធរគ្នាហើយយើងអត់សំនេះយើងអត់សំនេះឈរបាទឲ្យលោកសំចាប់បាទនេះយើងគោរពបាទប៉ុន្តែនៅពេលដែលពួកយើងអធិដ្ឋាននេះគេអត់ក្រោកឈរទេយើងក៏មិននឹកចិត្តតែគេក្រោកឈរដែរប៉ុន្តែធ្វើយ៉ាងម៉េចគឺយើងបង្ហាញពីសេចក្តីស្រឡាញ់និងការគោរពរបស់យើងសម្រាប់គេអង្គគេបានលើកឃើញថាជីវិតគ្រីស្ទផលសាគឺជីវិតដែលអន់តូនជីវិតដែលគោរពបាទជីវិតដែលមានភាពទន់ភ្លន់អង្គគេមើលឃើញកុំសម្លឹងពីការខ្វះខាតរបស់គេបើគ្រូលឺឬមិនលឺម្ដងខ្ញុំនឹងអង្គុយចិត្តលោកប្រគល់អង្គុយជាប់មកខ្ញុំលោកសុខឯងក៏ខ្ញុំក៏អត់បញ្ចេញសម្ដីទៅបាទនិយាយទៅលោកផងលឺផងលឺចំណឹងក៏រស់ពីពុទ្ធពុទ្ធពុទ្ធអូតែបើសុំបីតពុកយើងឬបើទោះបីមិនចង់ផោមរស់យើងក៏រៀនផោមរស់ទៅទៅបច្ចាមិនជាមួយគ្នាចឹងទៅតែតែចឹងហើយអញ្ចឹងសូមបងប្អូនបាទក្នុងពីអេសពីលអេសពីល33អេសពីល33ព្រះម្ចាស់បានមានព្រះបន្ទូលទៅកាន់អេសេគៀលទៅក្នុងខ1ព្រះបន្ទូលនៃព្រះយេហូវ៉ាបានមកដល់ខ្ញុំថាកូនមនុស្សអើយចូលប្រាប់ដល់ពួកកូនចៅសាសឯងថាកាលណាអញនាំដើមមកលើសមាហើយបដាជននៅស្រុកនោះរឿងយកម្នាក់ពីក្នុងពួកគេតាំងឡើងជាអ្នកចាំជៀមនេះព្រះម្ចាស់បានប្រាប់អេសេគៀលបានប្រាប់ដល់នេះរបស់ព្រះម្ចាស់កាលណាអញនាំតាយមកលើស្រុកគេបាទហើយបណ្ដាជននៅក្នុងស្រុកនោះរើសយកម្នាក់ពីក្នុងពួកគេតាំងឡើងជាអ្នកចាំជៀមតើអ្នកចាំជៀមនេះបើសិនជាពាក់ព័ន្ធនឹងខ7ដែលយើងបានរៀនជាមួយគ្នាអំពីបទពីរោងពពកដកដែលយើងបានអានជាមួយគ្នាតើអ្នកចាំជៀមគឺជាណានៅក្នុងអវ័យដែលយើងបានចែកចាយចំពោះពូនថ្ងៃនេះបើសិនជាមានដាយចាំនិយាយថាមានដាយយ៉ាងម៉េចព្រះបានរំលឹកថារ៉ាអេសេគីលអំពីអ្នកចាំយាមថាអ្នកចាំយាមមានតួនាទីសំខាន់ណាស់គេមានភារកិច្ចសម្រាប់យាមប្រជាជននៅពេលណាដែលមានដាយដាយស្អីគេដាយមានបាបបាបមិនមានតែក្នុងណាគេបាបមានតែក្នុងមនុស្សដែលបដិសេធបទទួលជាព្រះ
ដើមឯងមាននៅចំពោះមនុស្សដែលមានបាបចុះលេអ្នកមានបាបគឺមានដើមសម្រាប់បង្កាត់ទុកគេហើយបាទអញ្ចឹងនៅពេលណាបើសិនជាប្រទេសជាតិយើងតែយើងមើលឃើញថាវាហាក់បើដូចជាមិនមានសេចក្តីសុខសាន្តឬមិនមានអ្វីផ្សេងផ្សេងទៀតដែលទោះនឹងសេចក្តីពិតដែលយើងមើលឃើញដែលយើងមើលឃើញបាទតើក្នុងនាមយើងជាគ្រីស្ទបុស្សតើយើងជាអ្នកណាក្នុងនាមយើងជាគ្រីស្ទបុស្សតើយើងជាអ្នកណាជាអ្នកណាដែលចាំយាមចាំយាមអ្នកចាំយាមគឺជាប្រភេទពុំមិនជាមនុស្សដែលយើងអត្តឋានឲ្យគេណាយើងគាត់ចង់ឃើញប្រទេសជាតិយើងមានការងារអាក្រក់ដល់តូចណាមួយដែលកើតឡើងលើទឹកដីរបស់យើងទេបាទយើងបានតែជ្រើសតាំងមនុស្សម្នាក់ឡើងដើម្បីឲ្យចាំយាមឧទាហរណ៍តែខែមួយយើងចង់ទៅបោះជំរំទៅល្បែងណាបងពូជំរំយើងមកព្រះវិហារទៅឧទាហរណ៍មាន100អ្នកទៅបើយើងជ្រើសរើសរៃថារៃព្រះឯងជាអ្នកចាំជាងបាទព្រះឯងបាត់គេទេបាទអញ្ចឹងអ្នកដែលចាំជាងនេះគឺត្រូវប្រយ័ត្នគ្រប់បែបយ៉ាងទាំងអស់គ្រប់យ៉ាងបែបយ៉ាងទាំងអស់គឺអត់ហ៊ានគេទេខ្លាចសត្វខ្លាចមានមនុស្សមករំខានបងប្អូនអូនដែលកំពុងតែសម្រាប់ទៅពេលជប់ឬពេលថ្ងៃបាទហើយគាត់ចាំយាមចឹងនៅក្នុងយើងដែលជាគ្រីស្ទបុស្សគឺយើងទាំងអស់គ្នាគឺជាអ្នកដែរជាអ្នកចាំយាមគ្រីស្ទបុស្សគឺជាអ្នកដែលជួយគេជាអ្នកដែលប្រាប់គេពីរបៀបប្របាយទាំងអស់ដើម្បីឲ្យគេរស់នៅបានសុខសាន្តបាទតាមពីរបៀបកើតឡើងជាពួកអ្នកចាំយាមតែមិនបានបំរាមប្រាប់ប្រជាជននៅក្នុងទីក្រុងអំពីសង្គ្រាមដែលកំពុងតែខិតជិតបន្តជឿគ្រីស្ទបុស្សដែលយើងចង់និយាយថាសង្គ្រាមដែលវាជិតបន្តសង្គ្រាមស្អីគេបាទគេបាននិយាយហើយគាត់និយាយចង់និយាយរឿងពេលវេលាមួយពេលគេបានម្ចាស់ជាងនោះថាគេអត់បានទទួលសេចក្តីសង្គ្រោះក្រោយនឹងការអត់បានពីម្ចាស់នោះតែយើងត្រូវភ័យពេលពេលវេលានោះព្រឹកទៅពេលពេលនេះមកយើងត្រូវជួយគេធ្វើយ៉ាងម៉េចប្រាប់គេឲ្យគេបានទទួលស្ដីសង្គ្រោះប្រោះក្នុងការអត់ទោសបាបពីព្រះម្ចាស់តាទៅជាជីវិតអ្នកចាំជីវិតតាដែលមិនបានបំរាមប្រាប់មិនបានបំរាមប្រាប់យ៉ាងម៉េចមិនបានប្រាប់ពីដំណឹងល្អពីស្ដីសង្គ្រោះប្រោះក្នុងការអត់ទោសបាបពីព្រះម្ចាស់បាត់គេអត់បានប្រាប់គេតាយើងត្រូវដឹងថាប្រញាប់ឡើងប្រញាប់ដាច់ដូចជាពុកមួយនឹងរកលើឡើងនិយាយចឹងអាពុកម្នាក់គាត់អត់ជឿព្រះម្ចាស់ទេកូនគាត់ជាគ្រូពៀលអាកូននឹងគិតខ្សែមិនល្អហើយអាពុកមិនគំនិតស្ដាប់ទេគិតស្ដាប់ទេដល់ពេលវេលាគាត់ពីមួយឆ្នាំទៅមួយឆ្នាំពីមួយឆ្នាំទៅមួយឆ្នាំគាត់តែគាត់មានជំងឺឈឺបើទៅកូនក៏ប្រាប់ថាប៉ាខ្ញុំចង់បាំងប៉ាឲ្យប៉ាទទួលជឿព្រះម្ចាស់ទេប៉ាព្រះម្ចាស់ជួយប៉ាឯងប៉ារៀបចំជីវិតប៉ាឯងទាំងនៅលើផែនដីទាំងនគរឋានសួគ៌ព្រះម្ចាស់រៀបចំទុកសម្រាប់ប៉ាឯង
បើឯងបើឯងជឿព្រះអង្គចាស់ទៅហើយកូននឹងរងរាប់ឆ្នាំហើយប៉ុន្តែពុកអត់ជឿទេបើពេលមួយគាត់សម្រាប់ចិត្តជឿបងគាត់ជឿគាត់ជឿអស់ពីចាស់គាត់ជឿអស់ពីចាស់គាត់ជឿអស់ពីចាស់ជាមួយគាត់នឹងទីមកបានស្រាក់ស្រានទេថ្ងៃមួយគាត់ផ្លឹកគាត់ទីផ្លឹកគាត់ទីបាត់បង់ទៅកូននឹងគឺមានការពិបាកចាស់គឺពុកគាត់ជឿខ្លួនគាត់មើលទៅប្រឡងគាត់ហាក់ដូចជាអត់មានលេខសិទ្ធិខ្លួនសោះប៉ុន្តែគាត់ជឿរកម្ចាស់គាត់ប្រកបប្រឡងគាត់បាត់មួយម៉ោងពីរម៉ោងគាត់គាត់ដឹងខ្លួនវិញគាត់បុកដៃគាត់ជឿបើគាត់ហិតទៅហូបគាត់មើលគាត់គាត់ដំណាងគាត់ដំណាងគាត់ប្រយ័ត្នយ៉ាប់យ៉ាប់គាត់ឆាប់ទៅប្រាប់គេគាត់ប្រាប់គេឲ្យគេបានទទួលប្រងម្ចាស់ទៅដល់បើគេបានទទួលស្រីសង្គ្រោះណាគឺគាត់អោពេកពេលដូចចង់ក្រោយគាត់ដឹងក្នុងគាត់ថាគឺមានតែប្រសិទ្ធភាពដែលអាចសម្រុបបានហើយគាត់មានការស្រោបស្រាយនៃគាត់ជិញ្ចាំពេលវេលារបស់គាត់ចឹងគាត់គាត់ពេលគាត់ស្វាយក្នុងអុបចិត្តគាត់ជឿប្រមចាស់អុបចិត្តកូនសុខាយចិត្តមែនទែនតែឃើញអពុកផ្លាស់ដងចិត្តដល់ពេលវេលាមួយគាត់ផ្លឹកដល់គាត់ដឹងខ្លួនវិញគាត់គាត់ដឹងខ្លួនវិញគាត់ថាឲ្យលឿនឡើងឲ្យលឿនឡើងទៅមកអត់មានគេទេជីវិតឲ្យលឿនឡើងទៅប្រាប់គេលឿនណាកូនប្រាប់គេលឿនណាអញ្ចឹងយើងទាំងអស់គ្នានេះគូគូប្រាប់គេឲ្យលឿនឡើងឲ្យលឿនឡើងព្រោះពេលវេលានេះគឺវាពេលវេលានេះយើងមិនឃើញថាពេលវេលានេះអាក្រក់កាន់តែចិត្តមកចិត្តមកដោយសារអីដោយសារមនុស្សទាំងអស់លើខាងនេះគ្រប់សង្គមសាស្ត្រទាំងអស់កាន់អាក្រក់ជាតកាណាបើអពើមកចិត្តកាន់តែកាន់មកចិត្តតក់មែនបាទចេះដឹងរៀនសូត្រខ្ពស់ខ្ពស់មែនក៏ប៉ុន្តែបាក់ពុកពូពេញដែរក៏ប៉ុន្តែប្រគុណបងប្រុសចេះគាត់កាន់តែពូពេញជាងមនុស្សបាទបើជួយជួយយើងប្រគុណបងប្រុសកាន់តែខ្លាំងប្រតិស្ថាបងប្រុសចេះកាន់តែខ្លាំងសម្រាប់ធ្វើពីការងារទាំងអស់ហ្នឹងបាទចាក់បានសំណួរឬសួរថាតើព្រះចង់ឲ្យអ្នកណាធ្វើជាអ្នកចាំយាមសម្រាប់ប្រទេសជាតិយើងតើប្រងចិត្តចាក់អោនណាធ្វើជាអ្នកចាំយាមសម្រាប់ប្រទេសជាតិយើងបងប្អូនឆ្លើយមកស្ដាប់ទេហ៎តើអ្នកណាបាទគឺជាគ្រីស្ទានជាគ្រីស្ទបរិស័ទគឺជាអ្នកចាំយាមសម្រាប់ប្រទេសជាតិយើងចាំថាតាមយក1:3យើងជាគ្រីស្ទានគឺជាអ្នកចាំយាមសម្រាប់ប្រទេសជាតិយើងបាទអរគុណព្រះអង្គបាទតើមានអ្វីនឹងកើតឡើងចំពោះប្រវិនរបស់អស់អ្នកដែលមិនបានស្ដាប់តាមការទូមានរបស់អ្នកចាំយាមតើមានអ្វីកើតឡើងសម្រាប់ជីវិតរបស់គេដែលគេមិនស្ដាប់តាមអ្នកដែលចាំយាមប្រាប់គេនោះតើមានអ្វីកើតឡើងតើអ្នកចាំយាមប្រាប់ហើយនៅតែអត់ធ្វើបាទអត់ធ្វើតាមអ្នកផ្សាយនឹងល្អទៅប្រាប់ហើយនៅតែអត់ធ្វើតាមលទ្ធផលរបស់គេគឺពិបាកហើយបើអ្នកនោះឃើញដើរមកដល់ស្រុកក៏ព្រមត្រែដាក់បណ្ដាជនហើយមានអ្នកណាដែលលើសោត្រែតែមិនអើពើសោះបើដើរមកពុតហើយយកជីវិតគេទៅ
នោះឈាមគេនឹងធ្លាក់ទៅលើក្បាលគេវិញបាទដូច្នេះឬសូត្រាហើយបើគេអត់ទទួលមានសង្គ្រាមកើតឡើងមានបញ្ហាកើតឡើងមានបាបកើតឡើងមានការអាក្រក់កើតឡើងហើយបាទប៉ុន្តែគេអត់គេអត់ទទួលយកនោះឈាមគេនឹងធ្លាក់ទៅលើក្បាលគេវិញព្រោះបានលើសោត្រែតែមិនអើពើសោះដូច្នេះគេនឹងជាប់មានទោសចំពោះឈាមរបស់ខ្លួនវិញបាត់បាបានអើពើនោះមិនបាននោះនឹងបានរួចជីវិតជីវិតបើគេអើពើនឹងនឹងល្អរបស់គ្រីស្ទបរិស័ទបាទដែលបានព្រមតែឲ្យគេបាទឲ្យគេលើឲ្យគេដឹងនោះគេនឹងបានរួចជីវិតប៉ុន្តែគេមិនអើពើទេយើងជាគ្រីស្ទបរិស័ទតែខ្ញុំទៅចាំអំពីរឿងមួយយើងកុំធ្វើដូចជាអ្នកកាន់សាសនាបងខ្ញុំបងចលោះខ្ញុំស្លាប់ក៏កុំធ្វើបន្តប្រមាញ់ហើយក៏ស្លាប់សំដីហើយគាត់ជាសក្ខីគាត់ចុងក្រោយទៅពេលខ្ញុំទៅលេងគាត់អត់ទាំងស្គាល់ខ្ញុំក៏លេងស្គាល់ខ្ញុំគាត់ញឹកណាស់គាត់មកគាត់ក៏សូមធម៌គាត់ក៏ខ្ញុំគាត់ក៏គាត់ដែលស្គាល់ខ្ញុំនិយាយដែលទាំងខ្លួនខ្ញុំដែរគាត់ថាការដែលគាត់និយាយពីធម៌ហ្នឹងគាត់បង្ហាញប្រាប់ខ្ញុំថាប្រហែលជាគាត់មានចាក់ខាត់ដីទាំងនេះគាត់ធម៌របស់គាត់ហ្នឹងអាចជួយគាត់ឲ្យរួចផុតបានឲ្យគាត់រួចទៅធម៌ប៉ុន្តែចិត្តរបស់គាត់តែខ្ញុំຕ້ອງធូរឆេងឆាយឆេងឆាយសូម្បីតែប្រៃប្រពន្ធគាត់អត់រួចនៅជាមួយនេះចុះដល់20ឆ្នាំ30ឆ្នាំគាត់មិនរៀនរហូតដល់គាត់មិនស្ដាប់មិនគាត់ស្ដាប់តាមគាត់ចិត្តគាត់គឺជាចិត្តពុទ្ធពេញដល់អំពើបាបបកការដែលនិយាយធម៌នេះណាគឺគាត់ទៅបំផ្លុកគេសំសាមចិត្តតែគិតថាខ្លួនឯងនេះគឺជាមនុស្សដែលទុកទៅធម៌បាទបើបើកូនមើលឃើញដូចគ្រីស្ទបរិស័ទមិនមែនគាត់ទៅលុបដោយព្រះបន្ទូលរបស់ព្រះក៏គាត់តែចិត្តរបស់ខ្លួនមិនមែនរបស់ព្រះបន្ទូលមិនមែនចឹងទេមិនមែនទេកុំរឿងអ្វីដែលព្រះអង្គចាស់សុគតបើសាក់បាបពីទីការស្គប់របស់ព្រះអង្គចាស់ទី2ទី3ព្រះអង្គចាស់ព្រះសុគតបែកខែព្រះអង្គរឡើងវិញបាទអ្នកជឿក៏បានរស់ឡើងវិញជីវិតចាស់ក៏គេស្លាប់ជាមួយព្រះអង្គចាស់រស់ឡើងវិញជាមួយព្រះអង្គចាស់នេះគឺជាដំណឹងល្អរបស់ព្រះសិគ្រីមិនមែនជារឿងនិយាយផ្សេងទៀតទេយើងមិនប្រយ័ត្នទេយើងទៅដល់កន្លែងណាគឺយើងមិនបាននិយាយពីដំណឹងល្អរបស់ព្រះសិគ្រីយើងទទួលដំណឹងល្អពីគេមកវិញខាងឆេងល្អសេវាល្អអញ្ចឹងទៅវិញខាងឆេងល្អសេវាល្អធ្វើយើងសប្បាយស្វាយសប្បាយស្វាយពីដំណឹងល្អគេតើបងប្អូននឹកគិតជាមួយដំណឹងល្អពីហ្នឹងតើយូរបងប្អូននឹងរសើរចិត្តពីដំណឹងល្អពិតរបស់ព្រះអង្គទៅហើយជាហើយតើយើងទីបានដឹងគុណទេសម្រាប់មនុស្សដែលនាំដំណឹងល្អអំពីស្រីជ្រោះរបស់គេតើយើងដឹងគុណទេបាទយើងដឹងគុណព្រះម្ចាស់ទេដែលព្រះម្ចាស់បានពងងល់ដំណឹងល្អមកដល់យើងហើយយើងគឺជាអ្នកដែលពងងល់ដំណឹងល្អដែលយើងបានទទួលពីព្រះម្ចាស់ដល់ដល់អ្នកដទៃបាទដូច្នេះខ14ដូច្នេះបើគេមិនជឿធ្វើដូចម្តេចឲ្យគេអំពាវនាវដល់ព្រះបាទហើយបើគេមិនបានលើនិយាយនឹងធ្វើដូចម្តេចឲ្យគេជឿដល់ព្រះបាទហើយធ្វើដូចម្តេចឲ្យគេបានលើនិយាយបើគ្មានអ្នកណាប្រាប់សោះឥឡូវឧទាហរណ៍មនុស្សម្នាក់ដែលគេអត់ជឿព្រះម្ចាស់តើឲ្យគេអត់ខំមិនឲ្យគេនិយាយពីម៉េចតបប្រាប់មកចាស់ហើយបើយើងអត់ទៅប្រាប់គេធ្វើម៉េចឲ្យគេ
អគ្គដឹកបានឬនឹងមួយទៀតធ្វើដំណឹងឲ្យមានអ្នកណាប្រាប់ថាប្របានលើកតែមានអ្នកណាចាប់តែទៅដូចជាមានស្ដីចែងទុកថាជើងនៃពួកអ្នកដែលប្រកាសប្រាប់ដំណឹងល្អពីស្ដីសុខសាន្តហើយខ្លាំងប្រាប់ពីសេចក្តីដែលបណ្ដាលឲ្យចិត្តនេះនោះល្អប្របីតាមនោះតាមនោះចិត្តដែលរីករាយទៅបានគឺជាចិត្តដែលសប្បាយនឹងជីវិតដែរប្រមចាក់បានទទួលថាជាកូនរបស់ព្រះចាស់បរិពុទ្ធពីពុទ្ធបាទបានទទួលសេចក្តីសុខគ្រោះប្រមរកអត្តបាទពីព្រះព្រះចាស់អត់មានសេចក្តីអំណរអសប្បាយនឹងជីវិតនេះតែបើមិនប្រចាំទេយើងអំណរអសប្បាយទៅជីវិតទៅលើកផែនទីជីវិតដែលមានទ្រព្យមានអ្វីអ្វីរបស់ព្រះអសប្បាយតែប៉ុណ្្នឹងឯងអសប្បាយនឹងគឺអត់ថាទេតែយើងបានខំប្រឹងយ៉ាងណាដើម្បីនាំដំណឹងល្អពីព្រះជីវិតទៅឲ្យដល់អ្នកដទៃសពូទៅសួរតើយើងបានខំប្រឹងយ៉ាងណាដែរដើម្បីនាំដំណឹងល្អពីព្រះជីវិតទៅដល់អ្នកដទៃប្រហែលយើងមិនបានខំប្រឹងប៉ុន្មានទេឬទាំងអស់ហ្នឹងបើយើងមិនសូវខំប្រឹងប៉ុន្មានខ្ញុំតែខ្ញុំឃើញផលផ្លែដែលខ្ញុំផ្សាយនឹងល្អមិនសូវដល់បានប្រហែលមិនមានផងខ្ញុំនិយាយអស់ខ្ញុំប្រកអស់ប៉ុន្តែមនុស្សរឹកទៅប៉ុន្តែខ្ញុំសប្បាយចិត្តខ្ញុំថាខ្ញុំបានពេញចិត្តតែចាំខ្ញុំមកពេញអស់ហើយចឹងបើសិនពីខ្ញុំបំពេញហើយម្ដងហើយម្ដងទៀតច្រើនដងទាំងធ្វើទីបន្ទាល់តែការនិយាយទាំងអ្វីអ្វីទាំងអស់គេស្រឡាញ់គេចូលចិត្តក៏ប៉ុន្តែដំណឹងល្អគេអត់ចាំទេមនុស្សដូច្នេះធ្វើឲ្យខ្ញុំរសាយចិត្តព្រោះខ្ញុំណាយចិត្តបាទព្រោះឯកមិនស្រួលគឺខ្ញុំទៅទទួលដំណឹងល្អពីគេទៅវិញបទពាក្យហេព្រើរចំពោះ12ខ4ថាតបអ្នករកគ្នាមិនមែនតយុទ្ធនឹងអំពើបាបបើទៅហូរឈាមទៅឡើយទេវាអត់មានទេវាមិនតពីបាត់ដល់ទៅហូរឈាមដោយសារតែយើងរស់នៅក្នុងស្ដីជំនឿរស់ក្នុងជាគ្រីស្ទបរិស័ទវាអត់ទាន់មានដំណោះទេបាទការតស៊ូនឹងបាបកម្មព្រៀបដូចជាកីឡាករម្នាក់ដែលខំប្រឹងបោះបង់ចោលអ្វីដែលគាត់ឲ្យយើងចាយបាទដូច្នេះយើងចាយបងប្អូនគាត់ពីរឿងតិចទៅដល់ពីដើម្បីចប់ដូច្នេះដែលមានស្មោះបន្ទោមួយវងធំម្ល៉េះនៅគាត់ជំនាញយើងនោះត្រូវឲ្យយើងចោលអស់ទាំងបន្ទុកនៅអំពើបាបដែលរងយើងជុំវិញជាងាយម្នាក់គ្រប់ចិត្តហើយត្រូវក្នុងទីប្រដានដែលនៅពួកយើងបើអំណត់គឺត្រូវតែបោះបង់ចោលបោះបង់ចោលអាជីវិតអ្វីដែលវាអត់ល្អជីវិតអ្វីដែលពាក់ព័ន្ធជាមួយសក្តិហ្នឹងបាទតើរបៀបណាខ្លះដែលធ្វើឲ្យយើងបានតស៊ូវាប្រឆាំងនឹងបាបកម្មរបស់យើងបាទទី1ឲ្យយើងបោះបង់ចោលទី2របៀបណាខ្លះដែលធ្វើឲ្យយើងបានតស៊ូវាប្រឆាំងនឹងបាបកម្មរបស់យើងព្រោះនឹងទៀតថាបាបកម្មគឺបានន័យថាគឺយើងត្រូវតែមានណាថាវិធីមួយអ្វីដែលធ្វើឲ្យយើងមានការយឺតយ៉ាវធ្វើឲ្យយើងបាត់ដល់ទៅដល់ទីបាននោះបើសាអំរេចយើងធ្ងន់ណាអំរេចវាធ្ងន់ពេកយើងគិតអ្វីនៅលើបាត់ដៃវាធ្ងន់ពេកដូចជាធ្វើឲ្យយើងអត់ឲ្យយើងដើររួចទេតើអ្វីខ្លះដែលធ្វើឲ្យយើងបានធ្វើដើម្បីឲ្យយើងបោះបង់ចោលបាបកម្មដែលនាំឲ្យយើងពិបាកឲ្យយើងមានការរីកចម្រើនក្នុងព្រះម្ចាស់
ពួកឯងយើងចង់រីកចម្រើននៅក្នុងព្រះអង្គចា៎តើមានអ្វីដែលពួកឯងយើងពិបាកពិបាកដែលធ្វើឲ្យយើងពួកយើងមិនអាចរីកចម្រើនទៅបានទៅយើងរកតែឃើញអាហ្នឹងណារកតែឃើញបងប្អូនទាំងអស់នេះចង់បានឃើញចង់បានយកបងខ្លួននេះជាបាននៅក្នុងព្រះអង្គចា៎គឺយើងចង់ព្រោះយើងជាសិស្សរបស់ព្រះអង្គចា៎គឺយើងត្រូវតែលះអាល័យលះអាល័យបាទមិនអាចមិនលះអាល័យហើយថាចង់ធ្វើជាសិស្សរបស់ព្រះអង្គចា៎បានទេមិនមែនមានតែគ្រូទេដែលជាសិស្សនេះឯងបងប្អូនដែលជាអ្នកជឿមិនជាសិស្សមែនចឹងទេគឺជាសិស្សទាំងអស់គ្នាដូច្នេះយើងត្រូវយល់អំពីតម្លៃនៃជាសិស្សហើយយើងត្រូវយល់តម្លៃថាយើងគឺជាពលិទ្ធយើងមិនជាអ្នកអង្គទៀតហើយបាទតើសប្តាហ៍នេះតើអ្នកមានអារម្មណ៍យ៉ាងណាបើសិនជាអ្នកបានទទួលការសារបស់ពីព្រះតើយើងមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលយើងជួបប្រទេសពិសេសគឺថ្ងៃនេះដែលយើងលើកព្រះបន្ទូលរបស់ព្រះម្ចាស់ដែលមានប្រសូតស៊ីមកកាន់យើងតើយើងមានអារម្មណ៍យ៉ាងម៉េចដែរហើយសាកសួរខ្លួនឯងអំពីជីវិតយើងដែលយើងថាយើងដើរក្នុងបន្ទឹកដែលយើងថាយើងរស់ក្នុងព្រះបន្ទូលរបស់ព្រះម្ចាស់នោះហើយយើងជាសិស្សរបស់ព្រះម្ចាស់នោះតើតើយើងមានលះអ្វីដែរឬអត់ផុតពីលះអ្វីខ្ញុំបានជួយជួយបងប្អូនហើយលះអ្វីពីកម្មសត្វតខ្លួនដូចជាបុកដាយប្រពន្ធកូនគ្រប់សម្បត្តិនិងជីវិតខ្លួនឯងតបើមិនលះអ្វីទេមិនអាចធ្វើជាសិស្សក៏មិនអាចដើរតាមចឹងបាទខ្ញុំជាគិតពីអារម្មណ៍របស់ខ្ញុំថានៅពេលណាដែលខ្ញុំគិតចាប់គិតអំពីរឿងហានឆេងអំពីរឿងសេដ្ឋកិច្ចដែលវាបាត់អចាំទុបឯងវាបានល្អជួយពួកខ្ញុំក្នុងប្រងចាស់ព្រឹកព្រឹកចិត្តព្រឹកចិត្តសឹកបាទបើមិនឆាប់បឹងខ្លួនមកវិញទេទៅហើយទៅទៀតទៅហើយទៅទៀតទៅហើយទៅទៀតទៅរហូតដល់បាត់ប្រងចាស់តែម្ដងបងដូច្នេះអត់ចាំដែរអត់ចាំឃើញអត់ចាំលឿនអត់ចាំសោះវាប៉ុលគាត់ថាគាត់មានត្រារបស់ប្រងចាស់តែគាត់ប្រថាប់នៅក្នុងជីវិតរបស់គាត់ដូច្នេះយើងទាំងអស់គ្នាគឺមានប្រាជ្ញារបស់ព្រះអង្គចាស់ជីវិតអរគុណព្រះអង្គសូមអរគុណសូមចិត្តពិតថាព្រះម្ចាស់យេស៊ូវឯងក៏អរគុណព្រះអង្គស្រាប់ព្រះបន្ទប់របស់ព្រះអង្គចាស់ដែលលើកចិត្តព្រះគុណយើងទាំងអស់គ្នាឲ្យយើងបានយល់តែចិត្តរបស់យើងចាំតែជាសិស្សរបស់ព្រះអង្គចាស់តែយើងខ្ញុំបានធ្វើអ្វីខ្លះបានលះបង់អ្វីខ្លះសម្រាប់ទីការងាររបស់ព្រះអង្គចាស់ដែលព្រះអង្គចាស់បានត្រាស់ឲ្យយើងខ្ញុំម្នាក់ម្នាក់ឲ្យបងប្អូនព្រះក៏បងយើងខ្ញុំច្រឡំថាយើងខ្ញុំចង់មានឈ្មោះថាជាសិស្សប៉ុន្តែយើងខ្ញុំមិនបានលះអ្វីអ្វីទាំងអស់ព្រះអើយដូច្នេះវាខុសពីអ្វីដែលស្រីមានរបស់ព្រះម្ចាស់ខ្ញុំត្រូវតែមានការលះអ្វីគ្រប់បាត់យ៉ាងទាំងអស់ដូច្នេះសូមឲ្យយើងខ្ញុំនៅមានការអឡោះអឡៃជីវិតលោកីដែលអត់ខំសាស្ត្របានបងប្អូនគ្រប់ប្រអប់ដូច្នេះក៏មានជំនឿជឿជាក់ថាបងប្អូនដែលទទួលព្រះបន្ទូលរបស់ព្រះម្ចាស់ថ្ងៃនេះបងប្អូនពិចារណាអស់សាកសួរខ្លួនឯងអំពីជីវិតថាតារបស់បងប្អូនយ៉ាងណាដែរក្នុងជីវិតខ្លួនដែលបងប្អូនកំពុងតដាយជាមួយព្រះអង្គចាស់នោះគាត់សូមថ្វាយការអរគុណសម្រាប់ព្រះបន្ទូលរបស់ព្រះអង្គចាស់អំពីវិលិកនេះបានដែលព្រះអង្គនាមព្រះអង្គចាស់ព្រះសុគ្រីស្ទអាមែនចាអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលព្រះនេះសូមអញ្ជើញអ្នកបងប្អូនបានក្រោកឈរឡើងពីមុនឆ្នាំវត្តព្រៃជាមួយនឹងគ្នាSo
សូមសេចក្តីស្រឡាញ់ពីព្រះបិតាសេចក្តីប្រលូអំពីព្រះបិតានិងសេចក្តីប្រកោសទីព្រះជាតិបរិសុទ្ធបាននឹងសម្រាប់បងប្អូន